បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនជាទីគោរពបាទសូមស្វាគមន៍មកកាន់ Channel អាគមខ្មែរ599បាទថ្ងៃនេះអាគមខ្មែរ599បាទមាននិមន្តវិជាការបាលីស្នេហ៍មហាសម្រស់បាទមុនវិជាការបាលីស្នេហ៍បាទមហាសម្រស់នេះបាទគឺដោតទៅលើបាទផ្ទៃមុខរបស់យើងបាទទោះបីជាបាទផ្ទៃមុខរបស់យើងមិនស្រូវបាទស្រស់ស្អាតមុខខ្មៅមុខមានមុនឬក៏បាទគ្មានអ្នកចាប់អារម្មណ៍បាទសេពនៅមុនវិជាការនេះបាទគឺធ្វើឲ្យផ្ទៃមុខរបស់យើងបាទពោពេញទៅដោយមហាស្នេហ៍មហាសម្រស់បាទតាក់ទាញស្នេហ៍តាក់ទាញបាទពេលដែលគេកលេចចំមុខរបស់យើងបាទឃើញទាំងស្នាមញញឹមរបស់យើងទៀតនោះបាទធ្វើឲ្យគេបាទធ្វើឲ្យគេបាទសម្លឹងមើលយើងមិនដាក់ភ្នែកបាទគឺពីមុនមកបាទគេមិនចាប់អារម្មណ៍បាទយើងសេពគេថាវេទមន្តស្នេហ៍មុខនេះហើយបាទគឺធ្វើឲ្យគេចាប់អារម្មណ៍បាទជាគេថាមហាសម្រស់បាទលើកនៅសម្រស់របស់យើងបាទបើសិនជាយើងបាទសោកញញឹមទៀតនោះបាទរត់ទ្វេដងបាទសម្រស់របស់យើងបាទគួរឲ្យស្រឡាញ់បាទចាប់ចិត្តពិតពតបាទមកលើសម្រស់របស់យើងបាទមុនវិជាការនេះគឺយើងបាទសូត្រ7ចប់ផ្លុំបញ្ចូលជាមួយនឹងទឹកអប់ក្រមួនប្រេងម្សៅបាទមុនពេលសូត្រគេថាគឺយើងអុជធូបបាទអុជធូប3សរសៃណាពុកម៉ែបងប្អូនបាទអុជធូបហើយសូត្រគេថានេះបាទផ្លុំបញ្ចូលទឹកអប់ក្រមួនប្រេងម្សៅឬក៏ប្រេងច័ន្ទបាទគោទៅលើម្សៅរបស់យើងបាទសូត្រផ្លុំម្ដងគោបាទសូត្រផ្លុំម្ដងគោបាទរហូតឲ្យបាន7ចប់បាទផ្លុំបញ្ចូលបាទនៅស្នេហ៍មហាសម្រស់នេះបាទធ្វើឲ្យបាទសម្រស់របស់យើងបាទស្រស់ស្អាតបាទទោះបីជាមុខយើងខ្មៅមុខយើងមិនស្អាតមុខយើងមានមុនបាទមុខយើងបាទមើលទៅបាទមិនជាគួរឲ្យបាទចាប់ចិត្តពិតពតនោះបាទសេពវិតមន្តស្នេហ៍នេះហើយបាទគឺធ្វើឲ្យមុខរបស់យើងបាទបីដូចជាទេពធីតាបីដូចជាទេពបុត្រអញ្ចឹងបាទគឺធ្វើឲ្យសម្រស់របស់យើងស្រស់ស្អាតបាទមានគេស្រឡាញ់បាទច្រើនបាទកុំឲ្យខាតពេលយូរណាពុកម៉ែបងប្អូនមកក៏សូមសូត្រនៅមុនវិជាការនេះដូចតទៅករវិកកសបោពុទ្ធោមេរោកបោអ្នកករោជាករំលិអហੰតិមៈមៈវិពុមុខੰស្នេហੰចចមុខੰមៈមៈករវិកកសបោពុទ្ធោមេរោកបោអ្នកករោជាករំលិអហੰតិមៈមៈពុវិពុវិពុខੰស្នេហੰចចមុខੰមៈមៈករវិកកសបោពុទ្ធោមេរោកបោអ្នកករោជាករំលិអហੰតិមៈមៈ។ ពវិពខੰស្នេហੰចចមុខੰមមៈបាទមុនវិជាការនេះគឺយើងសូត្រសេពចំនួន7ចប់បាទផ្លុំបញ្ចូលជាមួយនឹងទឹកអប់គ្រមពីវិស័យបាទមុនពេលដែលយើងសូត្រសេពមុនវិជាការនេះគឺយើងអុជធូប3សរសៃបាទអុជធូបហើយបាទសូត្រគឺថាផ្លុំបណ្ដើកោបណ្ដើបាទឲ្យគ្រប់7ចប់បាទហើយបាទសំយើងលាបទៅលើចិញ្ចើមជើងសក់ផ្ទៃមុខរបស់យើងបាទពុកមាត់ពុកចង្ការបាទមុនពេលដែលយើងចេញដំណើរទៅណាមកណាបាទគឺធ្វើឲ្យសម្រស់របស់យើងបាទស្រស់ស្អាតបាទគឺបាទនៅក្នុងចំណោមបាទបើសិនជាបាទយើងដើរក្នុងចំណោមគឺយើងបាទលិចជាងគេបាទផ្ទៃមុខរបស់យើងបាទហាក់បីដូចជាទេពធីតាដូចជាទេពបុត្របាទធ្វើឲ្យគេបាទភ័ន្តភាំងស្មារតីបាទស្រឡាញ់ងប់ងល់មកកាន់យើងបាទជាមុនវិជាការស្នេហ៍មហាសម្រស់បាទលើកសម្រស់របស់យើងបាទទោះបីជាមុខរបស់យើងបាទខ្មៅមុនឬក៏បាទមិនមានអ្នកស្រឡាញ់បាទសេពមុនវិជាការមហាសម្រស់នេះបាទជួយឲ្យសម្រស់របស់យើងស្រស់ស្អាតបាទអ្នកផងក្រឡេកបាទគឺជាប់ចិត្តព្រឹត្តិពតស្នេហាចង់រួមរយៈមេត្រីស្នេហាជាមួយយើងបាទហើយមុនវិជាការនេះដែរពុកម៉ែបងប្អូនដែលរស់នៅក្នុងស្រុកក្រៅស្រុកបាទក៏អាចសិក្សារៀនសូត្រនៅមុនវិជាការនេះបានដូចគ្នាបាទសម្រាប់បាទមុនវិជាការមហាសម្រស់បាទលើកសម្រស់របស់យើងបាទបងប្អូនដែលមានមុខខ្មៅឬក៏បាទមានមុនច្រើនបាទមិនសូវជាមានអ្នកស្រឡាញ់ច្រើនបាទអាចសាកវេទមន្តស្នេហ៍មុខមហាសម្រស់នេះបានបាទជួយឲ្យសម្រស់របស់យើងស្រស់ស្អាតបាទដូចជាទេពបុត្រទេពធីតាអញ្ចឹងបាទអរគុណណាស់ពុកម៉ែបងប្អូនបាទជាចុងក្រោយក៏សូមជួយចុច Subscribe ដល់ Channel ខ្ញុំបាទម្នាក់មួយផងបាទសូមអរគុណបាទសូមជម្រាបលា។